ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel បងមានសិហូសាជាថ្មីម្ដងទៀតហើយហើយសម្រាប់ករណីគិតកម្មនៅថ្ងៃនេះដែរ Admin ក៏បានលើកយកករណីគិតកម្មទៅលើ Jerry Lynn ដែលគាត់ត្រូវបានគេសម្លាប់យ៉ាងឃោឃៅនៅក្នុងបន្ទប់គេងរបស់គាត់តែម្ដងហើយគិតក៏សម្លាប់គាត់បែរជាបានដើរអួតបងប្អូនអំពីការសម្លាប់គាត់នេះយ៉ាងសម្បើមរីករាយដោយមិនមានវិប្បដិសារីអ្វីសោះឡើយចង់ដឹងលម្អិតនៃរឿងរ៉ាវគិតកម្មនេះយ៉ាងណាខ្លះយើងមកស្វែងយល់ទាំងអស់គ្នាJerry Lynn រស់នៅក្នុងផ្ទះមួយនៅភាគពាយ័ព្យនៃទីក្រុង Houston ហើយ Gregory បានធ្វើដំណើរទៅកាន់ផ្ទះរបស់ Jerry ដើម្បីមើលថាតើអ្វីៗមិនអីទេឬនៅពេលដែលគាត់ទៅដល់ផ្ទះរបស់ Jerry Gregory បានកត់សម្គាល់ឃើញទ្វារបើកចំហបន្តិចដូច្នេះគាត់បានចូលទៅខាងក្នុងភ្លាមភ្លាមនោះ Gregory បានដឹងថាមានរឿងអ្វីមួយខុសប្លែកនៅពេលដែលគាត់បានឃើញថាម៉ូតូរបស់ Jerry បានបាត់ហើយទូរទស្សន៍ត្រូវបានរើចេញដោយសង្ឃឹមថានឹងអាចរកឃើញមិត្តរបស់គាត់នៅរស់គាត់បានចាប់ផ្ដើមដើរកាត់ផ្ទះដោយមើលទៅគ្រប់បន្ទប់ទាំងអស់ប៉ុន្តែ Gregory បានរកឃើញរឿងដ៏គួររន្ធត់បំផុតនៅខាងក្នុងបន្ទប់គេងទំនេរមួយ Gregory បានរកឃើញសាកសពរបស់មិត្តភ័ក្ដិរបស់គាត់ដែលមានឈ្មោះថា Jerry ហើយនៅក្បែរនោះគឺជាសាកសពរបស់នារីម្នាក់ដែលមានឈើឆ្កាងប្រវែង3 feet នៅលើទ្រូងរបស់នាងបន្ទាប់ពីការរកឃើញដល់អាក្រក់នោះ Gregory បានទ្រសាប់ទៅប៉ូលីសភ្លាមៗហើយពួកគេបានទៅដល់កន្លែងកើតហេតុភ្លាមៗប៉ូលីសអាចកំណត់អត្តសញ្ញាណជនរងគ្រោះទាំងពីរនាក់ជាអ្នកដំឡើងខ្សែកាប Jerry Lynn មានអាយុ27ឆ្នាំនិង Deborah Roth ដែលមានអាយុ32ឆ្នាំជាបុគ្គលិកការិយាល័យអ្នកទាំងពីរត្រូវបានគេវាយសម្លាប់ប្រអប់ឧបករណ៍និងឧបករណ៍សួនរបស់ Jerry ត្រូវបានគេប្រទះឃើញគេរកឃើញថា Pick X ទម្លុះរាងកាយរបស់ Deborah ហើយញញួរមួយត្រូវបានគេរកឃើញនៅជិត Jerry Jerry បានរងរបួសយ៉ាងធ្ងន់ធ្ងរនៅលើក្បាលរបស់គាត់ព្រមទាំងបាក់កផងដែរជនរងគ្រោះទាំងពីរនាក់ត្រូវបានគេកាប់យ៉ាងចាស់ដៃជាមួយនឹងកាំបិតដោយជនរងគ្រោះម្នាក់ៗស៊ូទ្រាំនឹងការកាប់ប្រមាណជាង20ដងទស្សនវិជ្ជានៅកន្លែងអង្គរកម្មនោះពិតជារន្ធត់ខ្លាំងណាស់ដំបូងឡើយប៉ូលីសបានជឿថានេះគឺជាការប្លន់ព្រោះឡានដឹកទំនិញរបស់ Jerry និង Harley Davidson ដែលគាត់បានទុកនៅខាងក្នុងផ្ទះបានបាត់ប៉ុន្តែនៅពេលដែលពួកគេមើលបន្ថែមទៀតទៅលើការសម្លាប់ពួកគេបានដឹងថានេះត្រូវតែមានអ្វីមួយបន្ថែមទៀតកិច្ចការនេះមានកំហឹងនិងពុះពេញទៅដោយការស្អប់ខ្ពើមហើយមិនមានសញ្ញានៃការបង្ខំចូលឡើយនេះជាការវាយប្រហារផ្ទាល់ខ្លួនហើយអ្នកណាដែលបានសម្លាប់អ្នកទាំងពីរបានធ្វើវាដោយចេតនាច្បាស់ណាស់ដែលជំរុញដោយកំហឹងយ៉ាងខ្លាំងដែលបង្ហាញពីកម្រិតនៃការស្អប់ខ្ពើមនៅពេលដែលពួកគេពិនិត្យមើលជនរងគ្រោះទាំងពីរនាក់ពួកគេបានរកឃើញថា Deborah គឺជានារីដែលមានប្តីនិងកូនរួចហើយ Deborah និងប្តីរបស់នាង Richard បានឆ្លោះប្រកែកគ្នាកាលពីយប់ហើយ Deborah បានចាក់ចេញទៅបារដែលជាកន្លែងដែលនាងបានជួបជាមួយនឹង Jerry ហើយបន្ទាប់មកក៏ត្រឡប់ទៅផ្ទះរបស់គាត់ដូច្នេះប៉ូលីសមានការសង្ស័យយ៉ាងខ្លាំងចំពោះប្តីរបស់ Deborah ដូច្នេះពួកគេក៏បានសាកសួរលោក Richard នៅសំណួរមួយចំនួន Richard បានក្លាយជាជនសង្ស័យសំខាន់របស់ពួកគេភ្លាមៗខណៈដែលពួកគេបានកំណត់ទ្រឹស្ដីថា Richard បានសម្លាប់ពួកគេទាំងពីរដោយកំហឹងចំពោះភាពមិនស្មោះត្រង់របស់ប្រពន្ធគាត់ប៉ុន្តែក្រោយពីខ្វះភស្តុតាងជាក់ស្ដែងពួកគេបានទម្លាក់គាត់ភ្លាមៗក្នុងនាមជាជនសង្ស័យហើយបានបង្វែរការចាប់អារម្មណ៍ទៅលើជនរងគ្រោះ Jerry Lynn ដើម្បីព្យាយាមរកឲ្យឃើញថាតើនរណាអាចនឹងចង់សម្លាប់គាត់ប
ប៉ុន្មានសប្តាហ៍បានកន្លងផុតទៅប៉ូលីសបានសាកសួរមនុស្សជាច្រើនដែលស្គាល់ Cherry ហើយពួកគេបានរកឃើញថា Cherry តែងតែដើរលេងជាមួយមនុស្សមួយក្រុមហើយក្នុងក្រុមមិត្តភ័ក្តិនោះគឺមាននារីម្នាក់ដែលមានឈ្មោះថា Kala នៅពេលប៉ូលីសសាកសួរ Kala Kala បានសារភាពថានាងស្អប់ Cherry នៅឆ្នាំ1980 Cherry បានចាប់ផ្ដើមណាត់ជួបមិត្តរួមបន្ទប់របស់ Kala ជានារីម្នាក់ដែលមានឈ្មោះថា Son ហើយ Kala បានបណ្ដេញ Cherry ចេញពីអផាតមិនរបស់នាងពីរដងបន្ទាប់ពីម៉ូតូរបស់គាត់បានស្រក់ប្រេងនៅលើកម្រាលបន្ទប់ទទួលភ្ញៀវនៅក្នុងការសងសឹកចំពោះការបណ្ដេញ Cherry Cherry បានបោះចោលអាល់ប៊ុមរូបថតមួយចំនួនរបស់ Kala រួមទាំងរូបថតតែមួយគត់ដែលនាងមានពីម្ដាយរបស់នាងក្រោយហេតុការណ៍នេះ Kala បានវាយគាត់ចំមុខយ៉ាងធ្ងន់ធ្ងររហូតដល់បែកបន្ទាបណ្ដាឲ្យកញ្ចក់ចូលភ្នែកហើយគាត់ត្រូវបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗបន្ទាប់មកប៉ូលីសបានដឹងថា Kala កំពុងណាត់ជួបជាមួយបុរសម្នាក់ដែលមានឈ្មោះថា Daniel Garrett ហើយ Daniel ទើបតែបានស្គាល់អ្នកស៊ើបអង្កេតម្នាក់នៅឯស្ថានីយ៍ប៉ូលីស Detective JC Moser អ្នកស៊ើបអង្កេត JC Moser ចង់ដឹងថាតើ Daniel មានជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់នេះដែរឬទេដូច្នេះគាត់បានរៀបចំឲ្យស្ត្រីម្នាក់ដែលជាមិត្តភក្តិទូរស័ព្ទទៅកាន់បងប្រុសរបស់ Daniel ដើម្បីព្យាយាមស្វែងរកព័ត៌មានបន្ថែមក្នុងរយៈពេលជិត1ម៉ោងស្ត្រីនោះបានទូរស័ព្ទទៅអ្នកស៊ើបអង្កេត JC Moser វិញហើយនិយាយថាបងប្រុសរបស់ Daniel បានស្រក់ទឹកភ្នែកហើយចង់និយាយជាមួយគាត់អ្នកស៊ើបអង្កេត JC Moser ក៏បានទៅផ្ទះរបស់បងប្រុសរបស់ Daniel យ៉ាងលឿនដើម្បីនិយាយជាមួយនឹងគាត់ហើយគាត់នៅទីនោះជាមួយមិត្តស្រីរបស់គាត់ដែលមានឈ្មោះថា Carrie ដែលត្រូវជាបងស្រីរបស់ Kala បងប្រុសរបស់ Daniel បានអះអាងថាប្អូនប្រុសរបស់គាត់មានជាប់ពាក់ព័ន្ធក្នុងឃាតកម្មនេះរួមជាមួយនឹងមិត្តស្រីរបស់គាត់ដោយភ្លាមបន្ទាប់ពីការសម្លាប់ Kala និង Daniel បានទៅផ្ទះរបស់បងប្រុសរបស់ Daniel ជាមួយនឹងឡានរបស់ Cherry ដែលពួកគេបានលួចហើយអួតអំពីអ្វីដែលពួកគេបានធ្វើដើម្បីទទួលបានភស្តុតាងបន្ថែមទៀតប៉ូលីសបានសុំឲ្យបងប្រុសរបស់ Daniel និយាយជាមួយ Daniel ហើយព្យាយាមទទួលយកចម្លើយសារភាពពីអ្នកទាំងពីរហើយបងប្រុសរបស់ Daniel ក៏បានយល់ព្រមដូច្នេះនៅពេលដែលបងប្រុសរបស់ Daniel បាននិយាយជាមួយគាត់និង Kala អស់រយៈពេលជាង1ម៉ោងប៉ូលីសបានអង្គុយនៅខាងក្រៅក្នុងឡានមួយនៅចំណុចមួយ Kala ថែមទៅបានសារភាពថានាងបានឈានដល់ចំណុចកំពូលជាមួយនឹងការវាប្រហារនីមួយៗនៃ Pickaxe ទីបំផុតប្រមាណសប្តាហ៍បន្ទាប់ពីកិច្ចកម្ម Daniel និង Kala ត្រូវបានចាប់ខ្លួននៅថ្ងៃទី20ខែកក្កដាឆ្នាំ1993ពេលនេះយើងមកស្គាល់ Kala សិនថាតើនាងជាអ្នកណា Kala កើតនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1959នៅឯ Houston រដ្ឋ Texas ឪពុកម្ដាយរបស់នាងមានឈ្មោះថា Larry និង Caroline ហើយនាងជាកូនពៅក្នុងចំណោមបងប្អូនស្រី3នាក់ឪពុករបស់នាងដែលមានឈ្មោះថា Larry បានធ្វើការនៅឈូងសមុទ្រ Mexico ដូច្នេះគាត់តែងតែនៅឆ្ងាយពីជីវិតរបស់ Kalaទំនាក់ទំនងរបស់ឪពុកម្ដាយនាងក៏រង្គោះរង្គើដោយសារតែភាពមិនស្មោះត្រង់ហើយទីបំផុតពួកគេក៏បានលែងលះគ្នានៅពេលដែល Kala មានអាយុ10ឆ្នាំនៅអាយុនេះ Kala ក៏បានរកឃើញថានាងមិនមែនជាកូនបង្កើតរបស់ Larry ដែលជាឪពុករបស់នាងនោះទេប៉ុន្តែជាកូនរបស់បុរសដែលមានទំនាក់ទំនងលួចលាក់ជាមួយនឹងម្ដាយរបស់នាង Kala តែងតែមានអារម្មណ៍ថានាងដូចជាកូនទៀតដ៏អាក្រក់របៀបបងប្អូនបង្កើតទាំងពីរនាក់ដែលពួកគេគឺមានសក់ពណ៌ទង់ដែងផ្នែកពណ៌ខៀវនិងស្បែកសតែនាងក៏បានដឹងការពិតហើយនៅពេលដែលនាងមានអាយុ10ឆ្នាំនាងបានជក់កញ្ឆាអស់រយៈពេល71ឆ្នាំហើយមុនពេលដែលនាងមានអាយុ11ឆ្នាំនាងក៏បានចាក់ថ្នាំហេរ៉ូអ៊ីន
ម្ដាយរបស់នាងក៏មិនមានឥទ្ធិពលល្អលើកូនរបស់នាងដែរមានឧទាហរណ៍មួយនៅពេលដែលខារ៉ូលីនចាប់បានខាឡាលួចកញ្ឆានៅក្នុងបន្ទប់គេងរបស់នាងជំនួសឲ្យការប្រាប់នាងឲ្យចាក់ចេញម្ដាយរបស់នាងបានណែនាំនាងឲ្យរមៀលចេញទៅវិញក្នុងវ័យជំទោររបស់នាងខាឡាបានចាប់ផ្ដើមដើរលេងជាមួយវងមនុស្សដែលមានវ័យចំណាស់ហើយទំនាក់ទំនងដំបូងរបស់នាងជាមួយនឹងការរំភើបបានកើតឡើងនៅពេលដែលនាងមានអាយុ12ឆ្នាំហើយនាងក៏បានក្លាយជាស្ត្រីពេជ្រនៅអាយុ14ឆ្នាំនៅពេលដែលនាងនៅក្មេងម្ដាយរបស់នាងក៏បានផ្ដល់ការណែនាំតិចតួចដល់នាងនិងលើកទឹកចិត្តនាងឲ្យធ្វើជាស្ត្រីពេជ្រកាលពីក្មេងជុំវិញពេលនោះខាឡាក៏ចាប់ផ្ដើមបង្ហាញសញ្ញានៃការឈ្លានពានផងដែរនៅអាយុ14ឆ្នាំនាងបានវាប្រហាមមិត្តរួមថ្នាក់របស់នាងម្នាក់ធ្វើឲ្យនាងជាប់ភ្នែកទាំងសងខាងហើយមួយឆ្នាំក្រោយមកនៅអាយុ15ឆ្នាំនាងបានឆ្លោះជាមួយនឹងបុរសនិងស្ត្រីម្នាក់ខាឡាបានឈប់រៀននៅពាក់កណ្ដាលថ្នាក់ទី7ដោយមិនមានការយល់ព្រមពីម្ដាយរបស់នាងឡើយហើយនៅពេលដែលខាឡាមានអាយុ16ឆ្នាំនាងក៏បានជួបនឹងរៀបការជាមួយនឹងជាម៉ាស៊ីនម្នាក់ដែលមានឈ្មោះថាស្តេហ្វិនមើលពីខាងក្រៅអភិបាលនេះហាក់ដូចជាសប្បាយរីករាយប៉ុន្តែនៅពីក្រោយខ្នងពួកគេបានឈ្លោះគ្នាអត់ឈប់ឈរខាឡាមិនសប្បាយចិត្តនៅក្នុងអាពាហ៍ពិពាហ៍នេះទេហើយចង់បានសេរីភាពក្នុងការរស់នៅដោយដែលនាងពេញចិត្តដែលនាំទៅដល់ការបែកបាក់គ្នារបស់គូស្នេហ៍នៅអាយុ20ឆ្នាំម្ដាយរបស់នាងបានទទួលមរណភាពនៅថ្ងៃនោះឯងដោយសារតែឥទ្ធិពលនៃការប្រាស្រ័យគ្រឿងញៀនហើយនៅពេលនោះនាងបានចាប់ផ្ដើមសាបគប់ជាមួយអ្នកជីកង់ម្នាក់ក្នុងអំឡុងពេលនោះនាងបានជួបមិត្តរបស់នាងសនដែលក្រោយមកបានរៀបការជាមួយនឹងជេរីលីនក្រោយមកសននិងជេរីបានណែនាំនាងឲ្យស្គាល់ដានីយ៉ែលនៅក្នុងឆ្នាំ1981ខាឡានិងដានីយ៉ែលក្លាយជាគូស្នេហ៍យ៉ាងឆាប់រហ័សដានីយ៉ែលបានអនុញ្ញាតឲ្យខាឡាធ្វើដូចដែលនាងពេញចិត្តហើយមិនចោទសួរពីការងាររបស់នាងជាស្រីពេជ្រនោះទេតែទំនាក់ទំនងនេះគឺមិនល្អទេដែលពួកគេតែងតែសេពគ្រឿងញៀននិងគ្រឿងស្រវឹងនៅល្ងាចថ្ងៃទី12ខែមិថុនាឆ្នាំ1983ខាឡាប្អូនស្រីរបស់ខារីអតីតស្វាមីរបស់ខារីដែលមានឈ្មោះថារ៉ូនីដានីយ៉ែលការ៉េតនិងមិត្តភក្តិរបស់ពួកគេគឺជេមបានជួបជុំគ្នានៅផ្ទះរបស់ខាឡាដើម្បីប្រារព្ធពិធីខួបកំណើតរបស់ខារីបន្ទាប់ពីខារីនិងរ៉ូនីចាក់ចេញចន្លោះម៉ោង 2:30 នាទីនិង 4:30 នាទីព្រឹកថ្ងៃបន្ទាប់ខាឡាដានីយ៉ែលនិងជេមបានចាក់ចេញបន្ទាប់ពីជប់លៀងដែលរួមមានទាំងការលេបថ្នាំការប្រើកញ្ឆានិងការគិតសេបគ្រឿងស្រវឹងពួកគេបានទៅផ្ទះរបស់ជេរីខាឡាបានរៀបរាប់ពីចេតនារបស់នាងក្នុងការទៅលេងផ្ទះរបស់ជេរីដើម្បីប្រមូលប្រាក់មួយចំនួននិងបំផិតបំភ័យគាត់នាងបានប្រាប់ថាបើគាត់មិនបង់លុយទេគេនឹងលួចម៉ូតូទូរទស្សន៍និងស្តេរីអូខាឡាបានលួចយកសោផ្ទះរបស់ជេរីដោយសម្ងាត់ពីប្រពន្ធរបស់ជេរីដែលមានឈ្មោះថាសនដែលអាចឲ្យពួកគេចូលទៅក្នុងផ្ទះបានសននិងជេរីបានបែកបាក់គ្នានៅពេលថ្មីថ្មីបន្ទាប់ពីជេរីបានវាយដំនាងដូច្នេះហើយកំហឹងរបស់ខាឡាចំពោះជេរីកាន់តែកើនឡើងនៅពេលដែលនាងនិងដានីយ៉ែលចូលទៅក្នុងបន្ទប់គេងនៃអាផាតមិនពួកគេបានរកឃើញថាជេរីដេកលក់នៅក្នុងបន្ទប់ទំនេរខាឡាបានបើកភ្លើងហើយលោតទៅលើជេរីដោយនិយាយថាកុំផ្លាស់ទីនៅពេលដែលជេរីភ្ញាក់ពីដំណេកគាត់ក៏បានចាប់ខាឡាដើម្បីព្យាយាមរុញនាងចេញនៅពេលនោះដានីយ៉ែលបានយកញញួរហើយចាប់ដើមវាជេរីចំក្បាលខាងក្រោយជេរីបានចាប់ដើមសុំជីវិតរបស់គាត់បន្ទាប់ពីត្រូវញញួរវាជាច្រើនដងជេរីបានចាប់ដើមបញ្ចេញសំឡេងគ្រវីគ្រវីខណៈសួតរបស់គាត់ពោពេញទៅដោយឈាម
ដោយរំខានដោយសំឡេងនោះខាឡាបានក្រឡេកមើលជុំវិញបន្ទប់ហើយប្រទះឃើញឧបករណ៍ការងាររបស់ជេរីមួយនៅលើឥដ្ឋខាឡាក៏បានយក pick egg ហើយចាប់ដើមវាប្រហារជេរីជាមួយវានៅពេលដែលនាងធ្វើបែបនេះមិត្តរបស់គេចេមដែលរងចាំនៅខាងក្រៅបានចូលទៅក្នុងផ្ទះហើយដើរចូលទៅក្នុងបន្ទប់គេងនៅទីនោះគាត់បានឃើញខាឡាទាញឈើច្រត់ចេញពីរាងកាយរបស់ជេរីញញឹមហើយវាម្ដងហើយម្ដងទៀតខណៈពេលដែលរាងកាយរបស់គាត់កំពុងតែញាប់ញ័រព្រៀមព្រៀមនោះចាំមករត់ចេញមកខាងក្រៅទាំងតក់ស្លុតហើយហៅមិត្តភក្តិរបស់គាត់ដែលមានឈ្មោះថារ៉ូនីឲ្យមកយកគាត់ពេលនោះខាឡានិងដានីយ៉ែលបានសម្គាល់ឃើញស្ត្រីម្នាក់លាក់ខ្លួននៅក្នុងបន្ទប់គេងដោយសារតែនាងបានឃើញនៅបានលើឈ្មោះរបស់ពួកគេក៏សម្រេចចិត្តសម្លាប់នាងផងដែរនៅពេលនោះដេបូរ៉ាត្រូវបានខាឡាវាប្រហារដោយកំភ្លើងខ្លីហើយនាងត្រូវបានគេវាយដំបន្តិចម្ដងបន្តិចម្ដងរហូតដល់ស្លាប់នៅពេលមួយដេបូរ៉ាឈឺចាប់ខ្លាំងមិនអាចទ្រាំទ្របានទើបនាងអង្វរអ្នកទាំងពីរឲ្យសម្លាប់នាងឲ្យលឿនជាងនេះប៉ុន្មានម៉ោងក្រោយមកនៅព្រឹកព្រលឹមថ្ងៃទី13ខែមិថុនាវេលាម៉ោង 6:30 នាទីព្រឹកខាឡានិងដានីយ៉ែលបានបង្ហាញខ្លួននៅផ្ទះរបស់បងប្រុសរបស់ដានីយ៉ែលជាមួយឡានរបស់ជេរីទោះបីជាបងប្រុសរបស់គាត់មានការភ័យរន្ធត់ជាខ្លាំងចំពោះអ្វីដែលបងប្រុសរបស់គាត់និងមិត្តស្រីរបស់គាត់បានធ្វើប៉ុន្តែដំបូងឡើយគាត់បានអនុញ្ញាតឲ្យពួកគេលាក់ផ្នែកខ្លះនៃម៉ូតូនៅក្នុងយានដ្ឋានរបស់គាត់តែក្រោយមកគាត់បានកំចាត់ចោលខាឡាបានប្រគល់កាបូបលុយរបស់ជូរីដល់គាត់ដែលគាត់បានដុតនៅក្នុងធុងសំរាមនៅល្ងាចនោះខាឡានិងដានីយ៉ែលកំពុងមើលទូរទស្សន៍នៅពេលដែលព័ត៌មានបានលេចឡើងអំពីរឿងឃាតកម្មនេះពេលឃើញបែបនេះពួកគេបានសើចដោយអះអាងថាពួកគេល្បីហើយចាប់ផ្ដើមអួតកាន់តែច្រើនឡើងអំពីកិច្ចការជាមួយនឹងបងប្អូនបង្កើតរបស់ពួកគេខាឡាថែមទាំងបានឲ្យកាបូបលុយរបស់ដេបូរ៉ាទៅបងស្រីរបស់នាងខារីជាកាដូខួបកំណើតទៀតផងត្រង់ចំណុចនេះខារីមានការភ័យរន្ធត់និងភ័យខ្លាចជាខ្លាំងចំពោះទង្វើរបស់បងស្រីនាងបានដកកាបូបចេញភ្លាមហើយបានរើចេញពីផ្ទះបងស្រីរបស់នាងដែលខ្លាចថាខាឡាអាចនឹងវាយនាងដែលដោយសារតែនាងដឹងរឿងច្រើនពេកនេះបានជំរុញឲ្យបងប្រុសរបស់ដានីយ៉ែលនិងខារីនិយាយទៅកាន់អ្នកស៊ើបអង្កេត JC Moser ដែលនាំឲ្យមានការចាប់ខ្លួនខាឡានិងដានីយ៉ែលយ៉ាងឆាប់រហ័សខាឡាត្រូវបានកាត់ក្តីនៅថ្ងៃទី11នៃខែមេសាឆ្នាំ1984នៅចំពោះមុខគណៈវិនិច្ឆ័យដែលមានស្ត្រី8នាក់និងបុរស4នាក់ដែលដឹកនាំដោយចៅក្រមជាស្ត្រីហើយនេះបានប្រកែកថាមានកំហុសនោះទេខាឡាបានយកព្រមផ្ដល់សេចក្ដីកម្មនៅក្នុងការកាត់ក្តីរបស់ដានីយ៉ែលជាធ្នូនឹងការទម្លាក់ចោលការចាប់ប្រកាន់លើនាងចំពោះការសម្លាប់របស់ដេបូរ៉ាក្នុងអំឡុងពេលសវនាការវត្តាំងមួយត្រូវបានបង្ហាញហើយវាច្បាស់ណាស់ថាខាឡាបានសម្លាប់ជេរីយ៉ាងព្រៃផ្សៃដោយកំហឹកមេធាវីកាពីក្តីមិនបានហៅសាក់សីនោះទេហើយគណៈវិនិច្ឆ័យបានបញ្ចប់ត្រឹមតែ70នាទីប៉ុណ្ណោះមុនការកាត់ទោសរបស់ខាឡាពីបទមនុស្សឃាតបន្ទាប់មកការកាត់ក្តីបានឈានចូលដល់ដំណាក់ការពិន័យគ្រូពេទ្យវិកលចរិតបានផ្ដល់សេចក្តីកម្មថាខាឡាបានប្រាប់នាងថានាងបានលេបថ្នាំតាំងពីអាយុ9ឆ្នាំនាងបានរៀបរាប់ពីស្ថានភាពផ្លូវចិត្តរបស់ខាឡាទៅកាន់តុលាការរឿងដែលខាឡាមិនបានដេកក្នុងរយៈពេល3ថ្ងៃនិងរឿងដែលនាងបានប្រាប់ប្រាស់ថ្នាំញៀននិងផឹកស្រានៅយប់នៃការសម្លាប់គ្រូពេទ្យវិកលចរិតក៏បានប្រាប់គណៈវិនិច្ឆ័យថានាងមិននឹកស្មានថាខាឡាទទួលបានភាពរីករាយខាងផ្លូវភេទពីការសម្លាប់នោះទេខាឡាបានចូលការពារខ្លួននាងហើយបានផ្ដល់នូវកំណែនៃព្រឹត្តិការណ៍របស់នាងដែលប្រាប់គណៈវិនិច្ឆ័យថានាងមិនមានអារម្មណ៍ថាការសម្លាប់នេះគឺពិតចំពោះនាងនោះទេជាមួយនឹងភស្តុតាងដ៏ច្រើនលើសលប់ទាំងអស់បន្ទាប់ពីបានពិចារណាអរិយ្យពេល73ម៉ោងនៅថ្ងៃទី25ខែមេសាឆ្នាំ1984គណៈវិនិច្ឆ័យបានផ្ដល់អនុសាសន៍ថាខាឡាត្រូវបានកាត់ទោសប្រហារជីវិតដោយការចាក់ថ្នាំសម្លាប់
កាឡាត្រូវបានកាត់ទោសប្រហារជីវិតនៅអាយុ24ឆ្នាំហើយនាងត្រូវបានបញ្ជូនទៅស្លាប់នៅក្នុងឆ្នាំ1984ដានីយ៉ែលការ៉េតត្រូវបានកាត់ទោសដោយឡែកពីគ្នាហើយគាត់ក៏ត្រូវបានគេកាត់ទោសប្រហារជីវិតនៅខែវិច្ឆិកាឆ្នាំ1984តែគាត់បានស្លាប់ជាបន្តបន្ទាប់ដោយសារជំងឺថ្លើមអំឡុងពេលរងចាំការប្រហារជីវិតនៅក្នុងឆ្នាំ1993ខាឡាក៏បាននិយាយថានៅពេលដែលនាងរងចាំការកាត់ទោសនៅក្នុងពន្ធនាគារ Harry County Jail ចិត្តរបស់នាងបានចាប់ផ្ដើមជំរះពីការប្រព្រឹត្តគ្រឿងញៀនជាច្រើនឆ្នាំហើយតាមរយៈការជួបជាមួយបុគ្គលិកនៅក្នុងពន្ធនាគារនាងបានរកឃើញសាសនានិងសន្តិភាពខាងក្នុងអំឡុងពេលនាងនៅក្នុងគុកខាឡាបានទទួលយកសាសនាគ្រឹះហើយបានរកឃើញការលួងលោមក្នុងជំនឿរបស់នាងហើយនាងថែមទាំងបានរៀបការជាមួយរដ្ឋមន្ត្រីពន្ធនាគារម្នាក់ដែលមានឈ្មោះថា Dana Brown នៅក្នុងឆ្នាំ1995នៅក្នុងបទសម្ភាសន៍ជាមួយនឹងលោក Larry King របស់ទូរទស្សន៍ CNN ពេលកំពុងជាប់ឃុំឃាំងនៅឯអង្គភាព Mountain View របស់រដ្ឋ Texas ក្នុងទីក្រុង Gatesville ខាឡាបានបង្ហាញថានៅរដូវស្លឹកឈើជ្រុះក្នុងឆ្នាំ1983នាងបានលួចកំព្រះកំពីមួយបន្ទាប់ពីកម្មវិធីក្រសួងពន្ធនាគារយកវាទៅក្នុងបន្ទប់របស់នាងហើយចាប់ដាំអានដោយលើកឡើងពីជំនឿដែលបានរកឃើញថ្មីរបស់នាងនឹងកំណត់ត្រាពន្ធនាគារល្អខាឡាបានប្រកែកថានាងលែងបំពេញតាមលក្ខណៈវិនិច្ឆ័យសម្រាប់ការកាត់ទោសប្រហារជីវិតនៅរដ្ឋតេសាសទៀតហើយនៅក្នុងកំណត់របស់នាងនាងលែងបង្កការគំរាមកំហែងដល់សង្គមទៀតហើយខាឡាបានបង្ហាញពីបំណងប្រាថ្នារបស់នាងក្នុងការរស់នៅដើម្បីបំរើអ្នកទោសផ្សេងទៀតដែលត្រូវបានបាត់បង់ស្រដៀងគ្នាដោយបញ្ជាក់ថានាងមិនត្រឹមតែបដិសេធការកាត់ទោសប្រហារជីវិតប៉ុណ្ណោះទេថែមទាំងប្រឆាំងនឹងការរំលោភកូនផងដែរនាងបានបញ្ជាក់បន្ថែមថានាងចង់បានកូននៅខ្លួនឯងមនុស្សជាច្រើនបានចោទសួរពីភាពស្មោះត្រង់នៃជំនឿដែលនាងបានរកឃើញថ្មីទៅលើព្រះដោយសេចក្តីគិតថាតានាងចាត់ទុកជំនឿដែលបានរកឃើញថ្មីរបស់នាងគ្រាន់តែជាឱកាសដ៏ល្អបំផុតរបស់នាងសម្រាប់ការសង្គ្រោះឬអត់ដោយមិនគិតពីភាពស្មោះត្រង់របស់ខាឡាមតិសាធារណៈត្រូវបានបែងចែកថាតើការប្រហារជីវិតគួរតែបន្តឬយ៉ាងណាករណីនេះថែមទាំងបែងចែកក្រុមគ្រួសារជនរងគ្រោះទៀតផងប្អូនប្រុសរបស់ Debora ឈ្មោះថា Ron Carlson បានតស៊ូមតិឲ្យខាឡាត្រូវបានរួចជីវិតហើយបានចូលរួមក្នុងការប្រមូលផ្ដុំនៅរដ្ឋ Capital ក្នុងទីក្រុង Austin ដែលជំរុញឲ្យមានការគោរពម្យ៉ាងវិញទៀតប្តីរបស់ Debora ដែលមានឈ្មោះថា Richard ជឿថារឿងនេះមិនពាក់ព័ន្ធទៅនឹងការដោះលែងខាឡាពីការប្រហារជីវិតនោះទេសហសភាពអឺរ៉ុបបានអនុម័តសេចក្តីសម្រេចមួយដោយស្នើឲ្យកាត់ទោសនាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតវិញដោយមិនមានការលើកលែងទោសប៉ុន្តែរឿងនេះត្រូវបានបដិសេធបន្ទាប់ពីការសម្រេចចិត្តរបស់ក្រុមប្រឹក្សាពិបាលក្តីសង្ឃឹមតែមួយគត់របស់ខាឡាគឺនៅជាមួយតុលាការកំពូលរបស់សហរដ្ឋអាមេរិកដែលបានបដិសេធបណ្ដឹងឧទ្ធរណ៍ចំនួន2ដងនៅក្នុងការជួយសង្គ្រោះជីវិតនាងនាងបានផ្ញើសំបុត្រមួយច្បាប់ទៅ George W. Bush នៅថ្ងៃទី18ខែមករាឆ្នាំ1998ប៉ុន្តែជាថ្មីម្ដងទៀតសំណើរបស់ខាឡាត្រូវបានបដិសេធដោយ George W. Bush ហើយការប្រហារជីវិតរបស់នាងត្រូវបានគ្រងនឹងបន្តបន្ទាប់ពីចំណាយពេល74ឆ្នាំនៅឯអង្គភាព Mountain View នៃ Gatesville ទីបំផុតថ្ងៃប្រហារជីវិតរបស់ខាឡាបានមកដល់នៅថ្ងៃទី2ខែកុម្ភៈឆ្នាំ1998ខាឡាត្រូវបានហោះហើរចម្ងាយ175ម៉ាយទៅឯ Huntsville ហើយត្រូវបានបញ្ជូនទៅ Wall Unit ដើម្បីដាក់នៅក្នុងបន្ទប់ឃុំឃាំងក្បែរបន្ទប់ប្រហារជីវិតនៅថ្ងៃបន្ទាប់គឺថ្ងៃទី3ខែកុម្ភៈខាឡាបានបដិសេធអាហារពេលព្រឹកនៅក្នុងបន្ទប់របស់នាងហើយត្រូវបានពិពណ៌នាដោយឆ្មាំរបស់នាងថានាងស្ងប់ស្ងាត់សម្រាប់អាហារចុងក្រោយរបស់នាងនាងបានសុំចេកមួយផ្លែផ្លែប៉េះនិងសាឡាត់ជាមួយសម្លៀកបំពាក់ចិញ្ចឹមសត្វ
តុលាការកំពូលរបស់សហរដ្ឋអាមេរិកបានច្រានចោលការអំពាវនាវពីលើកចុងក្រោយសម្រាប់ការលើកលែងទោសហើយអភិបាលរដ្ឋតិចសាលោក George W. Bush បានបញ្ជាឲ្យការប្រហារជីវិតបន្តទៅតាមកាលវិភាគនៅល្ងាចនោះនៅម៉ោង 6:35 នាទីល្ងាចដោយពាក់ឯកសណ្ឋានពន្ធនាគារប៉ូសនិងស្បែកជើងវាយកូនបាល់ប៉ូសខាឡាត្រូវបានគេនាំទៅបន្ទប់ប្រហារជីវិតខាឡាបានបិទភ្នែករបស់នាងហើយហាក់ដូចជាធ្វើចលនាបបោមាត់របស់នាងនៅក្នុងការអធិដ្ឋានស្ងាត់ហើយនៅម៉ោង 6:45 នាទីល្ងាចខាឡាមានអាយុ38ឆ្នាំបានទទួលមរណភាពដោយការចាក់ថ្នាំសម្លាប់វាបានចំណាយពេល8នាទីដើម្បីស្លាប់មន្ត្រីនៃនាយកដ្ឋានយុត្តិធម៌ប្រមត្តននៃរដ្ឋតេសាសបាននិយាយថាខាឡាក៏អាចស្នើសុំថ្នាំ sedative ផងដែរប៉ុន្តែនាងមិនបានធ្វើនោះទេខាឡាបានក្លាយជាស្ត្រីទី1ដែលត្រូវបានប្រហារជីវិតនៅរដ្ឋតិចសាសចាប់តាំងពីសង្គ្រាមស៊ីវិលនិងជាស្ត្រីទី2នៅក្នុងសហរដ្ឋអាមេរិកចាប់តាំងពីការបន្តទោសប្រហារជីវិតនៅក្នុងឆ្នាំ1976ហើយសម្រាប់ករណីគិតកម្មនៅថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ